សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់នីតិរឿងនីតិនៅក្នុងព្រះគម្ពីរថ្ងៃនេះយើងនឹងស្ដាប់រឿងនីតិអំពីព្រះយេស៊ូវបណ្ដេញអ្នកលក់ដូរចេញពីព្រះវិហារដែលដកស្រង់ចេញពីព្រះគម្ពីរយូហានជំពូក2ខ13ដល់ខ22ហើយនៅចុងបញ្ចប់នៃសាច់រឿងនេះយើងនឹងមានសំណួរមួយចំនួនសម្រាប់ឲ្យបងប្អូនឆ្លើយផងដែរដូច្នេះសូមស្ដាប់ដោយយកចិត្តទុកដាក់ទាំងអស់គ្នាណាបងប្អូនការណែនាំមេរៀនសូមគិតពីអ្វីដែលមានសារៈសំខាន់សម្រាប់អ្នកវាអាចជារបស់លេងដែលអ្នកចូលចិត្តខោអាវស្បែកជើងឬកន្លែងដែលអ្នកចូលចិត្តជាដើមចុះបើអ្វីមួយដែលអ្នកយកចិត្តទុកដាក់បានខូចចុះបើម្ដាយអ្នកបានបោះចោលរបស់លេងរបស់អ្នកឬបើសិនប្អូនប្រុសប្អូនស្រីរបស់អ្នកធ្វើឲ្យសម្លៀកបំពាក់ដែលអ្នកស្រឡាញ់ខូចវិញនោះឬបើសិននរណាម្នាក់យកសម្រាមមកពង្រាយនៅកន្លែងដែលអ្នកចូលចិត្តវិញតើអ្នកនឹងមានអារម្មណ៍ដូចម្ដេចថ្ងៃនេះយើងនឹងរៀនពីព្រះハរតីរបស់ព្រះយេស៊ូវនៅពេលដែលទ្រង់ឃើញព្រះវិហារជាកន្លែងដែលទ្រង់សពព្រះハរតីคล้ายទៅជាកន្លែងលក់ដូរទៅវិញរឿងនៅក្នុងព្រះគម្ពីរមានមនុស្សជាច្រើនបានធ្វើដំណើរពីចម្ងាយមកព្រះវិហារជាធម្មតាព្រះវិហារគឺសម្បូរមនុស្សណាស់មិនត្រឹមតែសម្បូរមនុស្សទេតែក៏សម្បូរសត្វច្រើនទៀតផងមានសត្វជាច្រើននៅក្នុងព្រះវិហារហេតុអ្វីបានជាត្រូវមានសត្វនៅក្នុងព្រះវិហារបែបនេះពីព្រោះរាជរបស់ព្រះបានធ្វើយ៉ាងបូជាដោយសត្វនៅក្នុងព្រះវិហារដើម្បីទូលសូមការអត់ទោសចំពោះអំពើបាបរបស់ពួកគេមានមនុស្សជាច្រើនបានធ្វើដំណើរពីចម្ងាយមកព្រះវិហារដើម្បីធ្វើយ៉ាងបូជានៅព្រះវិហារហើយវាមានការលំបាកក្នុងការនាំយកសត្វមកជាមួយដើម្បីធ្វើយ៉ាងបូជាដូច្នេះហើយបានជាមានគេលក់ដូរជាមនិងព្រាបនៅក្នុងព្រះវិហារថ្ងៃមួយព្រះយេស៊ូវបានធ្វើដំណើរមកព្រះវិហារប៉ុន្តែព្រះអង្គបានឃើញអ្នកលក់យកប្រាក់ជាច្រើនពីមនុស្សដែលមកធ្វើយ៉ាញ់បូជានោះអ្នកលក់ទាំងនោះបានបង្ខំឲ្យប្រជាជនក្រីក្រចំណាយលុយច្រើនដូច្នេះហើយទើបគេអាចថ្វាយបង្គំព្រះជាមួយនឹងដង្វាយបូជារបស់ពួកគេបានអ្វីដែលពួកគេធ្វើគឺមិនត្រឹមត្រូវនោះទេនេះមិនមែនជាអ្វីដែលអ្នកត្រូវធ្វើនៅក្នុងព្រះវិហារទេហើយនេះមិនមែនជាអ្វីដែលអ្នកត្រូវធ្វើសម្រាប់ថ្វាយយ៉ាញ់បូជាទៅព្រះឡើយទ្រង់បានប្រាប់ទៅមនុស្សទាំងអស់នោះថាជំនួសឲ្យការថ្វាយបង្គំព្រះពួកគេបានរំលោភបំពាននិងប្រើប្រាស់ដំណាក់របស់ព្រះក្នុងផ្លូវខុសព្រះអង្គមានបន្ទូលទៅគេថាចុះយករបស់ទាំងនេះចេញទៅកុំឲ្យយកដំណាក់នៃព្រះវរបិតាខ្ញុំធ្វើជាផ្ទះជំនួញឡើយនោះទ្រង់ក៏យកខ្សែធ្វើជារំពាត់ដេញគេចេញពីព្រះវិហារទាំងអស់ទៅគឺដេញទាំងជាមទាំងគោហើយក៏ចាក់ប្រាក់របស់ពួកអ្នកលក់ដូរចេញដែរព្រមទាំងផ្កាប់ទុកពួកគេផងមែនហើយមនុស្សមួយចំនួននៅទីនោះមិនសប្បាយចិត្តទេដោយសារព្រះយេស៊ូវកំពុងរំខានដល់មុខរបររកស៊ីរបស់ពួកគេតើព្រះយេស៊ូវជានរណាហេតុអ្វីបានជាការគិតរបស់ទ្រង់សំខាន់ហើយតើអ្នកគិតថាហេតុអ្វីបានជាការនេះសំខាន់សម្រាប់ព្រះយេស៊ូវព្រះយេស៊ូវជ្រាបច្បាស់ជាងគេអំពីអំណាចនិងសារៈសំខាន់នៃគ្រឿងយ៉ាញ់បូជាទ្រង់ត្រៀមនឹងក្លាយជាអ្នកលះបង់ខ្លួននៅលើឈើឆ្កាងហើយទ្រង់មិនចង់ឲ្យការលះបង់របស់ទ្រង់គ្មានន័យដូចការលក់ដូរនៅលើទីផ្សារនោះទេប្រសិនបើពួកគេឃើញការលះបង់របស់ទ្រង់នៅលើឈើឆ្កាងគ្រាន់តែជាវិធីមួយផ្សេងទៀតដើម្បីរកលុយឬការស្នើសុំការអត់ទោសដោយមិនយកចិត្តទុកដាក់នោះពួកគេនឹងមិនអាចចូលទៅនគរឋានសួគ៌ហើយរស់នៅជាមួយព្រះបានទេព្រះយេស៊ូវចង់ឲ្យការបូជាលះបង់របស់ទ្រង់លើឈើឆ្កាងមានន័យច្រើនជាងនេះនេះជាវិធីតែមួយគត់ដែលមនុស្សទាំងនោះនឹងអាចរស់នៅឯនគរឋានសួគ៌ជាមួយទ្រង់បានអ្វីដែលសំខាន់បំផុតចំពោះព្រះយេស៊ូវនោះគឺថ្ងៃមួយយើងនឹងរស់នៅឯនគរឋានសួគ៌ជាមួយនឹងទ្រង់ហើយដើម្បីធ្វើបែបនោះបានយើងត្រូវទទួលយកនូវការលះបង់របស់ទ្រង់នៅលើឈើឆ្កាងដែលបានអត់ទោសចំពោះអំពើបាបរបស់យើងនេះគឺជាអំណោយដោយឥតគិតថ្លៃហើយយើងទាំងអស់គ្នាត្រូវតែទទួលយកវាហើយដោយសារតែអំណោយដោយឥតគិតថ្លៃនេះយើងថ្វាយបង្គំទ្រង់ដោយចិត្តស្មោះត្រង់ដោយព្រលឹងវិញ្ញាណនិងសេចក្តីពិតសំណួរពិភាក្សា 1. តើមនុស្សកំពុងធ្វើអ្វីនៅក្នុងព្រះវិហារដែលធ្វើឲ្យព្រះយេស៊ូវខ្ញាល់ 2. តើព្រះយេស៊ូវបានធ្វើអ្វី 3. ហេតុអ្វីបានជាយើងគួរតែថ្វាយបង្គំព្រះខគម្ពីរចងចាំព្រះគម្ពីរយូហានជំពូក4ខ24ឯព្រះទ្រង់ជាវិញ្ញាណហើយអ្នកណាដែលថ្វាយបង្គំទ្រង់នោះត្រូវតែថ្វាយបង្គំដោយវិញ្ញាណនិងសេចក្តីពិតដែរសម្រាប់មេរៀនសាលាថ្ងៃអាទិត្យដែលទាក់ទងទៅនឹងរឿងនិទានព្រះគម្ពីរខាងលើនេះសូមចុចនៅលើ link ខាងក្រោមចង់ស្ដាប់រឿងថ្មីៗទៀតអត់បើចង់កុំភ្លេចមកសាលាថ្ងៃអាទិត្យទាំងអស់គ្នាណាបងប្អូន